្នាជាអីខ្ញុំមើលមកទីខែជំនាញគ្នាហើយនៅជំនាញរូបកូនក្មេងហើយនឹងនិយាយថារូបដៃរូបម្ដាយចាបាទហើយ concept នៃការធ្វើ logo មកខែក៏ស្រៀងបានដែរគឺម្ដាយថែទាំក្មេងជារបៀបនៅក្នុងការគិតពីការថែទាំការគិតគូរទៅដល់អ្នកអ្នកដែលជំនាន់ក្រោយទៅបន្តទៀតអញ្ចឹងអញ្ចឹងទៅតជាមួយនឹងម៉ៃខែរបស់យើងតាមពិតទៅតាមឡើងពីក្រុមមួយប៉ុន្តែទៅតជាមួយនឹងកំណត់នៃការបង្កើតទាំងអស់ហ្នឹងដូចថាខ្ញុំបានទៅរៀននៅខាងកម្មវិធីអន្តរជាតិ ITVN ផ្នែកគ្រឹះបឋមហ្នឹងមានខាងកូរ៉េគេគេបង្កើតជាលក្ខណៈរបៀបសិស្សច្បងពីសិស្សអូនហើយនឹងសិស្សអូនបរៀនអ្នកជំនាន់មួយនេះគេបរៀនអ្នកជំនាន់មួយនេះក្នុងវិជ្ជាគ្រឹះបឋមអញ្ចឹងទៅនិយាយគាត់ថាកំណត់នឹងល្អអញ្ចឹងក៏មានសិស្សច្បងម្នាក់គាត់បង្កើតថ្នាក់បរៀនអញ្ចឹងទៅហើយដល់ពេលគាត់បង្កើតបានទៅខ្ញុំរៀនចប់ពេលដែលខ្ញុំរៀនចប់ក៏គាត់ដូរទៅរៀនខាង Medical Doctor វិញដោយសារគាត់មានចាក់ខុសវិស័យបន្តទៀតតែគាត់មិនគាត់មកគាត់តែក៏ការងារនឹងតែមើលខ្ញុំប៉ុន្តែពេលហ្នឹងខ្ញុំអត់មានឈ្មោះថាម៉ៃខែអីទេយើងថាជាក្រុមរក្សាជាថ្នាក់រក្សាសញ្ញាទឹកឯងហើយមានឈ្មោះមានវាថាខ្ញុំចូលរៀនមួយគ្នាហើយបន្តមកទៀតបានហ្នឹងហើយបន្តមកទៀតយើងបានរៀនមួយគ្នាយើងគិតថាយើងចង់បង្កើតក្រុមនិស្សិតនិស្សិតថាម្នាក់ដែលទៅគាត់ចេញពីសាលាទៅគាត់បកកាយមកគណៈថាគាត់មានទ្រឹស្ដីបកកាយគាត់ទៅទៅដល់ធ្វើការគាត់យកបទពិសោធន៍ខ្លះខ្លះឬក៏គាត់មើលឃើញពីការអនុវត្តខ្លះខ្លះហ្នឹងគាត់អាចធ្វើបានហើយក្នុងហ្នឹងក៏មានគ្នាយើងពីរនាក់ដែរដែលគាត់មកហ្នឹងសុខលៀងហើយនឹងអ្នកណាដែលគាត់ផ្ដើមដំបូងមួយពួកយើងហ្នឹងហើយតស៊ូមួយគ្នាមែនតើតាំងពីប៉ុន្មានពួកខាងឆ្នាំអញ្ចឹងពួកគាត់នៅតែតស៊ូមួយគ្នាហើយព្យាយាមជួយសិស្សប្អូនរបស់ពួកគាត់បន្តបន្តមកទៀតអញ្ចឹងនៅពេលដែលយើងគិតអញ្ចឹងទៅក៏យើងគិតថានៅពេលដែលយើងរៀនតាមក្រុមហើយយើងឈប់ដូចអត់ការព្រោះយើងមានគ្នាហើយយើងមានកំណត់ដូចគ្នាថាយើងចង់ជួយអ្នកជំនាន់ក្រោយអញ្ចឹងក៏យើងជាតែបកការបន្តបន្តមកជាក្លឹបសិក្សាលានបឋមបន្តពីយើងគិតដល់នឹងហើយយើងក៏គិតថាបើសិនបើយើងរៀនតែគ្នាយើងនិស្សិតអីចុះអ្នកផ្សេងទៀតយើងអត់មានអីចែករំលែកទៅមួយពួកគាត់ដូចបងបងឬក៏ថាឬក៏អ្នកនឹងថានៅតាមខេត្តនៅតាមអីគាត់អត់បានមករៀនមួយជួបពួកយើងផ្ទាល់ទេអញ្ចឹងក៏យើងបង្កើតថ្មីខែធីមបូឌីដែលមាននៅក្នុងក្រុមហ្នឹងក៏ដូចជាផេកហ្នឹងយើងបង្កើតអញ្ចឹងទៅដើម្បីចែករំលែកនៅអីដែលយើងបានដឹងចែករំលែកនៅអីដែលយើងបានធ្វើទៅពួកគាត់ហើយដើម្បីថាយើងបានធ្វើអញ្ចឹងហើយហើយពួកគាត់សង្ឃឹមថាពួកគាត់អាចនឹងបង្កើតអីផ្សេងបន្ថែមទៀតដូចថាពួកខ្ញុំបង្កើតម៉ៃខែអ្នកផ្សេងទៀតក៏មានកំណត់របៀបហ្នឹងឬក៏មានកំណត់ល្អជាងហ្នឹងគាត់បង្កើតអាផ្សេងទៀតដែលល្អជាងហ្នឹងហើយទៅដល់ពេលដែលយើងបានគ្រាច្រើនហើយវិជ្ជាជីវៈហ្នឹងគាត់ថាគលាវថាអានឹងល្អប្រសើរដល់ពេលដែលយើងមានរបៀបហ្នឹងហើយម៉ៃខែតែងតែគាត់ថាខ្ញុំតែងតែប្រាប់ឲ្យក៏ដូចជាអ្នកគ្រូទៅក៏តែងតែប្រាប់ខ្ញុំគាត់ថាដល់ពេលដែលយើងរៀនគឺដើម្បីជាទីពឹងរៀនដើម្បីអ្នកតន្ត្រីរៀនមិនមែនដើម្បីតែខ្លួនឯងទេជាធម្មតាយើងគាត់ថាអ្នកខ្លះរៀនបកាយដើម្បីបានសញ្ញាបត្រល្អមានបកាយដើម្បីបានលេខល្អធ្វើការខ្លាំងដើម្បីបានប្រាក់ខែច្រើនឬក៏ដើម្បីគេកោតសរសើរតែពួកយើងអត់ទេពួកយើងខំប្រឹងឲ្យបកាយដើម្បីជួយអ្នកដទៃបាននៅពេលដែលជួយអ្នកដទៃបានដូចខ្ញុំនិយាយពីដំបូងអញ្ចឹងបុណ្យហើយនិហានិសងយើងខំប្រឹងធ្វើឲ្យល្អទៅផលល្អនឹងវាត្រឡប់មកយើងវិញឯងអញ្ចឹងយើងព្យាយាមតែពេលយើងព្យាយាមទៅបានផលមែនអ្នកជំនាន់ក្រោយគាត់
មានកំណត់អញ្ចឹងហើយគាត់ចែកលេខបកអំនេះរហូតមកដល់ឥឡូវ4 5 6ជំនាន់អីចឹងហ្នឹងហើយអ្នកគ្រូនិយាយដើរក